ឡោកណាស់និយាយនោះព្រោះច្បាប់ហ្នឹងឯងអត់មានអត់មានទីទេមានទីទេម្ចាស់ម៉ូតូម្ចាស់ម៉ូតូឥឡូវផ្លូវអើជីម៉ូតូមកពីខេត្តបាំងលើឆ្លបាំងលើអើអឺម៉ូតូប្រឡាក់ភកបបិនហ្នឹងលោកប៉ូលីសគាត់ផាកយក45000ហើយម៉ូតូប្រឡាក់ភកអញ្ចឹងហើយគាត់ផាកយក45000ឥឡូវនេះច្បាប់អីគេចេញមកច្បាប់ទៅអត់ទេអញ្ចឹងច្បាប់ចេញថ្មីនៅចិត្តគាត់ក៏ប៉ូលីសនេះណានិយាយរួមអាផ្លូវយើងចេញពីគាត់ស្អីមក